ชื่อฐาน VDC คุณภาพอดอมภาพភក្តីភាពភាពជាអ្នកដឹកនាំអគិភ័យបានលេបត្របាក់ផ្ទះរបស់ប្រជាពលរដ្ឋអស់6ខ្នងភ្លាមៗដោយសារតែទុស្សេខ្សែភ្លើងដែលអគិភ័យនេះគឺបានកើតឡើងនៅឯខាងភូមិក្រោមបាទឃុំព្រៃអញ្ចាញស្រុកមុខកំពូលខេត្តកណ្ដាលដោយផ្ទះរបស់ប្រជាពលរដ្ឋចំនួន6ខ្នងនោះខ្នងនោះត្រូវបានឆ្លងចរន្តអគិសនីគេហៅថាទុស្សេខ្សែភ្លើងនោះឆេះខ្ទេចអស់តែម្ដងហើយនៅពេលកើតហេតុនោះគឺគេឃើញមានស្នាមភ្លើងចេះព្រាកព្រាកតាមខ្សែភ្លើងដែលចេញពីផ្ទះឈ្មោះថាចេងសូរិយាហើយក៏បង្កទៅជាអគិភ័យឆេះសន្ធោសន្ធៅតែម្ដងដែលអគិភ័យខាងលើនេះគឺនគរបាលបានប្រើប្រាស់នៅរថយន្តបាញ់ទឹកចំនួន5រថយន្តហើយក្នុងមួយរថយន្តនោះអស់ទឹកប្រមាណជា5ម៉ែត្រគីបហើយមួយទៀតគឺរថយន្តអគិភ័យរបស់អធិការដ្ឋាននគរបាលស្រុកមុខកំពូលក៏បានចេញទៅជួយពន្លត់ផងដែរដែលមួយគ្រឿងទៀតនោះគឺថាចេញពីខាងខ្សាច់កណ្ដាលហើយខណ្ឌជួយចង្វា3គ្រឿងទៀតបាទសរុប5គ្រឿងនៅលោកលោកស្រីទើបបានពលុតប៉ុន្តែទន្ទឹមនឹងរលុតនោះគឺ6ខ្នងត្រូវបានឆេះខ្ទេចខ្ទីហើយប្រមាណខ្នងទៀតដែលចិត្តខាងនោះគឺមិនបានឆេះត្រីរ៉ាដល់ទេបាទដូច្នេះសំភារៈផ្ទះសបាយលុយកាក់មួយចំនួននោះគឺឆេះគ្មានសល់អ្វីនោះទេអរលោកលោកស្រីដូច្នេះហើយបានថាសូមឲ្យបងប្អូនយើងប្រយ័ត្នប្រយែងឲ្យមែនទែននៅចំពោះការរត់ប្រព័ន្ធខ្សែភ្លើងបាទការតខ្សែភ្លើងការប្រើប្រាស់នៅកុងតាក់ព្រីភ្លើងអីជាដើមនេះសូមឲ្យប្រយ័ត្នប្រយែងពីព្រោះអគិភ័យវាអាចនឹងឆាប់ឆេះដោយសារការទុស្សេខ្សែភ្លើងឆ្លងចរន្តអគិសនីហើយមួយទៀតគ្រោះថ្នាក់ផងដែរសម្រាប់ក្មេងតូចៗបាទនៅផ្ទះដែលអាចនឹងលូកព្រីភ្លើងអាចនឹងលូកកុងតាក់ភ្លើងឬក៏មានជ្រាបទឹកខ្ចាយទឹកបាទទៅលើព្រីទៅអីហើយក្មេងកាន់ក្មេងលូកអីនេះគឺសិតតែគ្រោះថ្នាក់ទាំងអស់សូមឲ្យបងប្អូនប្រិមិត្តបាទទូរទស្សនិកជនអាណាព្យាបាលយើងប្រយ័ត្នប្រយែងឲ្យមែនទែនការរៀបចំប្រព័ន្ធភ្លើងនៅឯផ្ទះសំបានរបស់យើងក៏ដូចនោះដែរត្រូវមានការប្រុងប្រយ័ត្នក្រែងមានការដាច់ស្នាមខ្សែភ្លើងអាចក្មេងនឹងដើរជន់អាចក្មេងនឹងកាន់ខ្សែភ្លើងចំកន្លែងដែលដាច់រលាត់អីនេះគឺសិតតែឆក់ស្លាប់បាត់បង់ជីវិតនិងអាចបង្កជាអគិភ័យផងដែរ